បាទសួស្តីបងប្អូនណាអូនបរិញ្ញាបត្រដេកថ្ងៃមែនទេមេឃរៀងស្ទុំមេឃស្ទុំហើយនៅដាក់ចង្ហាល់ទេណាបងប្អូនចង្ហាល់ខាងក្រមួយចង្ហាល់ខាងលើមួយហើយថ្ងៃនេះមេឃស្ទុំដេកយូរម៉ោងប្រហែលហើយនេះម៉ោង7:00ហើយម៉ោង7:00ហើយហើយម៉ាក់ដេកកំដរអូនបរិញ្ញាដេកលក់ដែរណូដេកលក់ទាំងពីរអ្នកម៉ាក់ចង្ហាល់មួយអូនបរិញ្ញាចង្ហាល់ពីរលើពីរក្រមួយណែបាទទីទៀតអូនបរិញ្ញាក្រកហើយបងប្អូននេះខ្ញុំថតសកម្មភាពអូនបរិញ្ញាគាត់ដេកពេលថ្ងៃណែម៉ាក់ដេកលក់ដែរហើយដេកអូនបរិញ្ញាតម៉ាក់ដេកជាមួយបានដេកបាទចិត្តដល់ម៉ោងក្រកហើយទីទៀតក្រកដល់ក្រកជ្រួយហ្វានំដល់ដោះគោអូនបរិញ្ញាក្រកឡើងមានតែប៉ុណ្្នឹងទេបាទទីទៀតជួបតិចទៀតអូនបរិញ្ញាក្រកបាទនឹងជួបសកម្មភាពអូនបរិញ្ញាយកនំជ្រួយហ្វាអាយ៉ាព្រះតិចដល់បងប្អូនបាទអត់មាត់ហ៊ានមាត់លឺទេខ្លាចអូនបរិញ្ញាលឺបាទអញ្ចឹងតិចទៀតនឹងជួបសកម្មភាពអូនបរិញ្ញាក្រកពីដេកតើអូនបរិញ្ញាក្រកពីដេកគាត់រកអីខ្លះបាទចាំមើលអូនបរិញ្ញាក្រកឡើងរកអីមុនគេគឺភាកច្រើនអូនបរិញ្ញាក្រកឡើងគឺរកដោះគូខុនហើយនឹងជួយហ្វានេះអូនបរិញ្ញាក្រកឡើងគឺមានតែអានឹងហើយនឹងនំនេះនំអញ្ចឹងក្រកឡើងមាន3មុខហ្នឹងទេនំដោះគូជួយហ្វាជួយហ្វានេះអូនបរិញ្ញាចុះចិត្តណាស់នោះក្រកមើលមកអូនតែមកឲ្យទាំងពីរអ្នកម៉ាក់ក្រកអ្ហាបងប្អូនចាំមើលអូនបរិញ្ញាក្រកឡើងរកអីមុនគេអូយដេកយូរម៉េចមិនប៉ាលួចថតអូនដេកអូនដេកអត់ដឹងប៉ាថតសោះអឺដេកអត់ដឹងប៉ាថតឆ្មាមករើជួយណូទៅរើអីចេះរើអីចេះទៅរើអីបងប្អូនអូនបរិញ្ញាទៅរើអីចេះវ៉ាវទៅចាប់ឆ្មាអូចាប់ឆ្មាឲ្យទៅខាំឆ្មាគេឃើញឆ្មាគេមកអូអូនបរិញ្ញាក្រកឡើងឃើញឆ្មាហោះទៅដាក់មើលអូមិនឆ្មាគេមកហ្នឹងអូនហោះទៅណាបាត់រយអូមិនឆ្មាគេមកអូនបរិញ្ញាឆ្មាអូនបរិញ្ញាទៅឃើញឆ្មាគេចូលផ្ទះដេញខាំអុយមិនឆ្មាគេមកហ្នឹងតែឆ្មាខ្លាចជូរីយើងទៅណាបាត់ហើយអាឆ្មាសនឹងជូរីដេញរហូតទៅណាទៅបាត់ហើយចង់ទៅឲ្យវានៅនឹងខំគ្នាទៅអូនបរិញ្ញាថានៅនឹងឲ្យខំគ្នាមកបាត់ទៅបាត់អាយ៉ាទៅរកអីហ៎បងប្អូនរកអីហ៎បងប្អូនខ្ញុំថាអត់ខុសទេអូយកអានឹងជួយហ្វាអានឹងដោះគូហ្វាឯងកូនអូថាយកអានឹងយកអានឹងមែនខ្ញុំថាមាន3ទេមានដោះគូជួយហ្វាហើយនឹងនំឯងឥឡូវមិញឃើញឆ្មាគេចាប់
ឲ្យមីជូរីខាំឥឡូវឆ្មាគេទៅបាត់ម្ចាស់ដូចចុះហ៊ួយហ្វាហ្វាទឹកដោះគូហ្វាហ្វាចូលចិត្តណាទិញមកដាច់តែអូនបូរិនហ្នឹងអូយដាក់ទៀតហើយបងប្អូនខោពីដេកមានតែទឹកដោះគូនឹងចុះហ៊ួយហ្វាហ្វាគឺចូលចិត្តណាចឹងបងប្អូនចង់បានចុះហ៊ួយហ្វាហ្វាអីញ៉ាំដូចអូនបូរិនបាទមួយកែវតែ500ទេបងប្អូនតែអូនបូរិនមានលក់តិចទៀតអូនបូរិនយកមកច្រើនណាស់យកមកលក់បាទអញ្ចឹងបងប្អូនចង់បានអាចទិញតែអូនបូរិនក៏បានកំងទិញតាមអនឡាញក៏បានឆាតមកទិញក៏បានបាទខមមិនក្រោមវីដេអូអូនបូរិនទិញក៏បានអូនបូរិនផ្ញើតាមវិរៈប៊ុនធម្មឲ្យសេវាតែ8000ទេបាទហើយចុះហ៊ួយនេះគឺមួយកែវ500ទេបងប្អូនយក15000ហើយសេវា8000ទៀតបាទ12000ទេបាទបងប្អូនចង់យកទៅហូបនៅតំបន់បងប្អូនអីអត់មានអីបងប្អូនអាចទិញផ្ទះអូនបូរិនបានដល់លើអស់ហើយមកកែវមាញ់បាទបោះចោលព្រុសបោះចោលហើយឆ្អែតមកកែវហើយទីទៀតរនំទៀតហើយនេះបងប្អូននេះមកកែវមាញ់បើកមកទាំងហើមហ្នឹងមកទាំងហើមអស់បាទបាទហ្វាហ្វាបងប្អូនត្រូវការអានឹងគេហៅចុហួយឯងទឹកក្រូចទេបងប្អូនប៉ុន្តែហ្វាហ្វាអូហៅហ្វាហ្វាអូនបូរិនចូលចិត្តណាឃើញចុហួយហ្វាហ្វាហ្នឹងឃើញគេផ្សាយតាម YouTube ហ៎អូនបូរិនក៏យកទិញយកមកញ៉ាំអូនបូរិនទិញយកមកញ៉ាំទិញយកមកលក់ក្រែងបងប្អូនត្រូវការអីបងប្អូនអាចចាក់តើងអូនបូរិនមកទិញផ្ទះអូនបូរិនក៏បានបើបងប្អូននៅឆ្ងាយទិញតាមការកម្ងតាមអនឡាញខមមិនក្រុមវីដេអូអូនបូរិនចង់បានប្រមាណដបហើយតម្លៃតែ500រៀលទេបាទគឺអូនបូរិនផ្ញើឲ្យដល់ផ្ទះផ្ញើឲ្យបងប្អូនណាអូអូនបូរិនថាផ្ញើបាទមួយកែវ500ទេបាទបងប្អូនចង់ញ៉ាំអីបាទអាចពិសាបានរសជាតិកូកាហ្នឹងឯងអូនគេដាក់កូកានេះអឺមែនកូកានេះកូឡាអត់ទេកូកាកូឡាទ្រីងបាទដឹងរសជាតិអីទេបងប្អូនអូនបូរិនចូលចិត្តគាត់ថាអូនបូរិនចូលចិត្តបើបងប្អូនដឹងរសជាតិវាបាទអាចខមមិនខាងក្រោមវីដេអូជួយប្រាប់ខ្ញុំផងខ្ញុំអត់ស្ូវដឹងដែរហើយអូនបូរិនក៏អត់ដឹងដែរគាត់ថាអូនបូរិនចូលចិត្តបាទហើយហ្វាហ្វានេះផលិតនៅប្រទេសកម្ពុជានេះ Made in Cambodia នេះនេះបងប្អូននេះអូនដឹងអូនដឹងហ៎នេះ Made in Cambodia ហ្វាហ្វាពិតជាមានរសជាតិឈ្ងុយឆ្ងាញ់អូនបរិនចូលចិត្តណាស់ណ៎អូនបរិនបាទកោបដេកអត់ទាន់ដេកឆ្អែតទេអូនទៅពុះហ៎ទៅពុះអូអូនដេកចាតែទៅវាទៅគូអឺតែមកយកអាវមកទៅដូរអាវវាដូរអាវទៅអាវនោះហើយតែតាមវាប្រាប់ណាមើលអូនមើលឈីពោះនេះចង់ឲ្យវាទៅឲ្យគីមទៅចង់អូគីមទិញកាហ្វេអូនយកកាហ្វេមកគីមទៅណាមកគីមកំងកាហ្វេអូនបរិញ្ញាយកឲ្យគីមយកកាហ្វេទៅលក់ណាកូនណាជាលក់បានលុយអាយយ៉ាអរជម្រាបលាបងប្អូនបាយបាយអូនអូនលេងណាវ
Bye bye មួយសិន Bye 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 bye